ធីរីចន្ទាប៊ីនមានអាការៈសុខ្រីគិតហើយនឹងមុខនឹងរបាទីនេះជាលើកទី3នៃការសុខ្រីគិតហើយធីរីចន្ទាប៊ីនធីរីចន្ទាប៊ីនលើកកោងបញ្ជូនទៅហើយបាទចង់ផុតបន្តិចតើអីទេតើតម្លាក់ចូលវិញមកចូលចូលសុយតូននឹងសេតអបអរសាទរមកជើងនឹងស្ទះបាននឹងកូនស្នាញ់ទីអស់ចាមែនតើហុកដាសាច់ញញឹមខ្ជិបមិនហ៊ានចេញថ្មីទេអូហូអបអរសាទរមកជើងនេះអ្នកគាំទ្រសប្បាយលេចថ្លើមរួមជាមួយខ្ញុំបានពិធីករក្នុងក្រុមការងារក្នុងស្ទីឌីយោអស់ចាមែនតើមកជើងនេះអត់បានដឹងរូបណាជាអ្នកសុទ្ធទេគាត់នៅរូបភាពគុណសុយវិសាលលឿនមែនតើមកជើងនេះទម្លូនចាំទី 1.73 របស់ក្រុមម៉ាឡេស៊ីតែតម្លាក់ចោលកន្លែងនេះសុយវិសាលអូមកជើងនេះរបាទីទីមិនដាច់ធ្លាក់គួចចូលអស់ចាមែនតើមកជើងនេះអូបាទมันចាញ់ឯផលផងបាទมันចាញ់ឯណាអឹមបាប៉េប្រហែលទេបាទនេះអូហូបានចាំទីចាប់